ទស្សនិកជនជាទីមេត្រីរុស្ស៊ីកំពុងតែប្រឹងប្រែងផលិតនាវាបំបែកទឹកកកដើម្បីជំរុញប្រព័ន្ធដឹកជញ្ជូនឆ្លងកាត់សមុទ្រទឹកកកអាក់ទិកស្របពេលដែលបណ្ដាមហាអំណាចពិភពលោកកំពុងតែសម្លឹងមើលមិនដាក់ភ្នែកទៅលើតំបន់សមុទ្រទឹកកកអាក់ទិកនៅប៉ូលខាងជើងនៃផែនដីដែលអាចក្លាយទៅជាប្រភពធនធាននិងច្រកផ្លូវទឹកដ៏សំខាន់ថ្មីនាពេលអនាគត ប្រទេសរុស្ស៊ីកំពុងងាប់ដៃងាប់ជើងក្នុងការផលិតកប៉ាល់យក្សបំបែកទឹកកកច្រើនគ្រឿងស្របពេលដែលបណ្ដាមហាអំណាចពិភពលោកកំពុងសម្លឹងមើលមិនដាក់ភ្នែកទៅលើតំបន់សមុទ្រទឹកកកអាក់ទិកនៅប៉ូលខាងជើងផែនដីដែលអាចក្លាយជាប្រភពធនធាននិងច្រកផ្លូវទឹកដ៏សំខាន់នាពេលអនាគត នេះបើតាមការចេញផ្សាយដទីភ្នាក់ងារព័ត៌មានAFP នៅរុស្ស៊ីថ្ងៃប្រហ័សទី15ខែកក្កដាឆ្នាំ2021កប៉ាល់ធំធំចំនួន4គ្រឿងដែលមានសមត្ថភាពធ្វើដំណើរកាត់ផ្ទាំងទឹកកកលើផ្ទៃសមុទ្រព្រមទាំងដើរដោយថាមពលនុយក្លេអ៊ែរកំពុងស្ថិតនៅក្រោមការសាងសង់យ៉ាងសស្រាក់សស្រាំនៅឯទីក្រុងសាំងពីតឺសប៊ឺកនៃប្រទេសរុស្ស៊ី ក្នុងចំណោមកប៉ាល់ទាំង4គ្រឿងនោះមានមួយគ្រឿងត្រូវបានគេរំពឹងថានឹងសាងសង់រួចនៅចុងឆ្នាំនេះមួយគ្រឿងទៀតនៅឆ្នាំ2022មួយគ្រឿងទី3នៅឆ្នាំ2021និងមួយគ្រឿងចុងក្រោយនៅឆ្នាំ2026កប៉ាល់ទាំងនោះនឹងមានសមត្ថភាពខ្ពស់ក្នុងការធន់នឹងលក្ខខណ្ឌអាកាសធាតុដ៏ត្រជាក់ខ្លាំងបំផុតនៅប៉ូលខាងជើងវានឹងមានកម្ពស់50ម៉ែត្រនិងបណ្ដោយ170ម៉ែត្រហើយអាចធ្វើដំណើរកាត់ ទីក្រុងមូស្គូកំពុងតែព្យាយាមខ្លាចខ្លួនជាមហាអំណាចឈិនមុខគេនៅតំបន់អាទិកជីទីដែលតកកំពុងរលីព្រោះតែការកានឡើងកម្រៅផែនដីហើយបានអនុញ្ញាតឲ្យរុស្ស៊ីបង្កើតច្រកដឹកជញ្ជូនផ្លូវទឹកមួយហៅថាផ្លូវទឹកកាត់សមុទ្រភាគខាងជើងផងដែរគាត់បញ្ជាក់ថាច្រកផ្លូវទឹកខាងលើអនុញ្ញាតឲ្យកប៉ាល់ធ្វើដំណើរចេញពីរុស្ស៊ីលើផ្ទៃមហាសមុទ្រអាទិកទៅដល់កំពង់ផែនៅតំបន់អាស៊ីដោយប្រើប្រាស់ពេលលឿន ជាងការធ្វើដំណើរតាមច្រកផ្លូវសបដងគឺតាមព្រែកជីកស៊ុយអេរហូតដល់15ថ្ងៃប៉ុន្តែការធ្វើដំណើរកាត់តាមតំបន់អាទិកជាធម្មតាលែងអាចធ្វើទៅបាននៅត្រឹមខែវិច្ឆិកាដោយសារមហាសមុទ្រនោះឡើងកកខ្លាំងដូច្នេះហើយទេពរុស្ស៊ីកំពុងខិតខំផលិតកប៉ាល់បំបីទឹកកកឲ្យបានច្រើនដើម្បីអាចប្រើផ្លូវធ្វើដំណើរនោះបានពេញមួយឆ្នាំកម្មវិធីនេះឧបត្ថម្ភដោយFood Panda ដឹកជញ្ជូនលើ2អាហារ